Mireina. Kenyamu kan hop prampal tengah yang lebah mekai santai. Pejap ha. Chan Chan, hop tai. Pejap ha na. Chúng ta bị khuyên từ tiên Chàng chân Ta mới rẽ cả lá Khơ cho mày hai Khơ cho mày hai Khơ Chàng chân là gì mà Nì cho mày hai Chạm dây tay Tay khơ khơ vậy mấy Khơ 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 Kaka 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 គ្រូសាទាំងមូលខ្លាចតែជាខ្ទេចខ្ទីអស់គ្មានមនុស្សម្នាក់សោះកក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 កខ្ញុំក៏ចាឈួនណានេះលេស្គាល់ខ្ញុំហើយខខខខអាខខនេះក៏ខ្លាចខ្ញុំគឺចាឈួនខខខខមិនបានជារបស់វៃនាងតែមានមធ្យោបាយអីឲ្យនាងនៅស្របស្អាតបានទេតបងនៅស្រុកនេះមានរឿងអីកើតឡើងឯណានេះដតៃទៀតកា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 Uh-huh.
យាមអីហ៎កុំខ្លាចអីកុំខ្លាចអីចាឈុនកកកតើអ្នកណាគេជាអ្នកធ្វើមនុស្សនៅក្នុងស្រុកបាត់ខ្លួនអស់ទៅហើយមិនដឹងជាស្លាប់ឬរស់ទេមនុស្សពីរនាក់នៅរស់លបលបឲ្យមិនដឹងអីទៀតមិនក៏ទៅជាអញ្ចឹងស្រាណីណាចាប់ទៅមើលនៅក្នុងផ្ទះនេះមានស្រាទៀតទេឯងមិនលឺខ្ញុំនិយាយទេហីឆាប់ទៅមើលមានស្រាដែរទេមិនក៏មិនឆាប់ទៅទៅលឿនកកដឹងខ្លួនហើយលីហូលីហូអាយជំនួសចង្រៃអាយជំនួសអក្រក់នេះខ្ញុំគឺចៅឈួនមិនមែនរបស់លីហួរទេលីហួរមនុស្សចង្រៃអាយបច្ចៈអក្រក់ណាស់របស់លីហួររបស់មនុស្សម៉ាមានរឿងអីលីហួរមនុស្សចង្រៃអាយបច្ចៈអក្រក់ណាស់វាមិនលីហួរទេបងទៅលីហួរចំណាំមកបានទេបងគឺជាលីហួនគឺបងនេះជាមនុស្សអាក្រក់ចង្រៃណាស់បងអាក្រក់លក្ខណៈនេះបងខឹងនឹងខ្លួនឯងខ្លាំងណាស់គ្មានអ្នកណាអាក្រក់ដូចជាបងទេនៅលើលោកនេះគ្មានអ្នកទី2ទេអូនពិតជាចំណាំបងបានអូនចំណាំបងបានបងដឹងតើអូនចំណាំបងបាន